សូមបើកចិត្តថាខ្លឹមសារនៃភាពស្ដុកស្ដំគឺជារបស់បងប្អូនឬបងប្អូនអាចអរគុណនៅអ្វីដែលបងប្អូនចង់ចូលរួមជាមួយសូមធ្វើការដកដង្ហើមវែងៗហើយបញ្ចេញយឺតៗឲ្យបាន3ទៅ5ដងឲ្យមានអារម្មណ៍ថាស្រស់ស្រាយឬស្រាលខ្លួនហើយចាប់ផ្ដើមស្ដាប់រួមជាមួយអរគុណអភិនិហាល្អៗដែលកើតឡើងគ្រប់ពេលគ្រប់វេលាអរគុណអភិនិហានៃរឿងលុយកាក់របស់ខ្ញុំខ្ញុំទទួលបានប្រាក់កាសជាច្រើនចូលមកបែបអភិនិហានៃជីវិតអរគុណលុយចំនួនមហាសាលគ្រប់ចំនួនគ្រប់សន្លឹកដែលចូលមកនៅជាមួយខ្ញុំយ៉ាងងាយងាយសប្បាយសប្បាយអរគុណ Happy Money របស់ខ្ញុំដែលចូលមករកខ្ញុំយ៉ាងងាយងាយសប្បាយសប្បាយហើយរីកចម្រើនគ្រប់ពេលវេលាអរគុណដែលមានលុយនៅក្នុងបញ្ជីធនាគារបច្ចុប្បន្នរបស់ខ្ញុំហើយរីកចម្រើនកើនឡើងយ៉ាងមហាសាលអរគុណការប្ដូរជីវិតដ៏អស្ចារ្យរបស់ខ្ញុំវាធំធេងណាស់វាកើតឡើងពីធម៌ពលនៃការអរគុណអរគុណអភិនិហានៃលុយរបស់ខ្ញុំដែលធ្វើឲ្យខ្ញុំគេចផុតពីរង្វង់នៃការខ្វះខាតហើយពំនាំខ្ញុំទៅរកភាពសុខស្ដំរឿងលុយកាក់អរគុណអភិនិហានៃការងាររបស់ខ្ញុំខ្ញុំទទួលបានការគាំទ្រពីមនុស្សជុំវិញពិភពលោកនៅមុខរបររបស់ខ្ញុំមិនថាខ្ញុំធ្វើអ្វីក៏ដោយខ្ញុំទទួលបានការគាំទ្រគ្រប់កលៈទេសៈបែបអភិនិហាអរគុណអភិនិហារាងកាយរបស់ខ្ញុំខ្ញុំមានសុខភាពរាងកាយរឹងមាំបរិបូរណ៍ដ៏អស្ចារ្យសុខភាពដ៏ល្អឥតខ្ចោះរបស់ខ្ញុំអាចធ្វើឲ្យខ្ញុំស្រូបទាញរឿងរ៉ាវល្អៗនិងប្រាក់កាសជាច្រើនចូលមកក្នុងជីវិតអរគុណកិច្ចការល្អៗដែលចូលក្នុងជីវិតរបស់ខ្ញុំបែបងាយងាយសប្បាយសប្បាយអរគុណអភិនិហានៃក្តីសុខរបស់ខ្ញុំខ្ញុំទទួលបានក្តីសុខយ៉ាងច្រើនមហាសាលរាល់ក្តីសុខដែលខ្ញុំទទួលបានវាបានសាយភាយទៅដល់មនុស្សរួមលោកបែបអភិនិហាដូចខ្ញុំដែរអរគុណអភិនិហានៃក្តីស្រឡាញ់របស់ខ្ញុំខ្ញុំទទួលបានក្តីស្រឡាញ់យ៉ាងច្រើនអនេករត់មករកខ្ញុំគ្មានដែនកំណត់នៅពេលដែលខ្ញុំទៅដល់ទីណាក្តីស្រឡាញ់កើតមានឡើងនៅទីនោះអរគុណក្តីស្រឡាញ់មនុស្សរួមលោកអរគុណក្តីស្រឡាញ់ចំពោះចក្រវាលអរគុណចក្រវាលនៃភាពស្ដុកស្ដំអរគុណការឧបត្ថម្ភគាំទ្រពីមនុស្សជុំវិញសកលលោកអរគុណធម៌ពលនៃការអរគុណគ្រប់ដង្ហើមចេញចូលរបស់ខ្ញុំរាល់ការគេងលក់របស់ខ្ញុំពោពេញដោយការកតញ្ញូដឹងគុណដឹងគ្រប់សពសត្វទាំងឡាយដែលនៅក្នុងចក្រវាលនេះអរគុណចក្រវាលអរគុណខ្លួនឯងអរគុណមនុស្សរួមលោកខ្ញុំស្រឡាញ់អភិនិហាដែលកើតឡើងចំពោះរូបខ្ញុំខ្ញុំស្រឡាញ់ចក្រវាលដ៏ស្ដុកស្ដំមួយនេះណាស់ I love myself, I love universe.